បាទសូមគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺខ្ញុំបាទនឹងធ្វើការបង្ហាញទៅដល់ពុកម៉ែបងប្អូនទៀតហើយជាមួយទៅនឹង app របស់ខ្មែរយើងដែលយើងអាចធ្វើការសាងប្រាក់ចំណូលជាមួយវាបានបាទដោយគ្រាន់តែធ្វើការណែនាំមិត្តភ័ក្តិបាទហើយវាក៏អាចធ្វើការទូទាត់សាច់ប្រាក់របស់យើងទៅកាន់គណនីទៅជាបង់ទឹកភ្លើងបង់ថ្លៃអ៊ីនធឺណិតឬក៏បង់តាមសេវាកម្មអីផ្សេងផ្សេងទៀតណាបងប្អូនទាំងគ្នាបាទអាចបង់លើការអប់រំឬក៏អីផ្សេងផ្សេងទៀតអូខេឬក៏ធានារ៉ាប់រងបាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺ app នេះគឺយើងធ្វើការចុះឈ្មោះតាមរយៈ link គឺយើងទទួលបាន20សេន free បាទបងប្អូនទាំងគ្នាបាទគឺយើងធ្វើការចុះឈ្មោះភ្លាមគឺយើងទទួលបាន20សេនត្រង់នេះណាបងប្អូនទាំងគ្នាបាទត្រង់ចំណុចរូបដុល្លារនេះហើយយើងអាចធ្វើការបញ្ចូលទឹកប្រាក់បានជាមួយទៅនឹងការបញ្ចូលទឹកប្រាក់បងប្អូនមើលទៅឃើញហើយគឺចំណុចទាំងនេះគឺយើងអាចបញ្ចូលបានចាប់ពី1ដុល្លារ5ដុល្លារទៅដល់50ដុល្លារបាទយើងអាចចូលបានគ្រប់ការទាំងអស់នៅក្នុងប្រទេសកម្ពុជារបស់យើងបាទអូខេអញ្ចឹងចំពោះបងប្អូនដែលចង់ធ្វើការលេងជាមួយទៅនឹង app ហ្នឹងបងប្អូនអាចចូលមកខាងក្រោម description របស់ខ្ញុំនឹងឃើញ link មួយហើយបើខ្ញុំប្រាប់ទៅដល់បងប្អូននឹងឃើញ link មួយហើយពីការរបៀបនៅក្នុងការចូលទៅខាង link ខ្ញុំបាននឹងធ្វើការបង្ហាញនៅលើអេក្រង់ទូរស័ព្ទតែម្ដងបាទបងប្អូនចូលទៅក្រមនៅក្នុង description របស់ខ្ញុំទៅនឹងឃើញ link មួយខ្ញុំដាក់ថា link ចុះដើម្បីចុះឈ្មោះបាទអញ្ចឹងបងប្អូនធ្វើការចូលទៅកាន់ link ហ្នឹងទៅបន្ទាប់មកធ្វើការ down ណាបងប្អូនធ្វើការ install ជាមួយទៅនឹង link ហ្នឹងបាទអូខេអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញទៅដល់ពុកម៉ែបងប្អូនទៅដល់ភ្លាមតែម្ដងបាទអញ្ចឹងនៅពេលដែលបងប្អូនបានចូលមកតាមរយៈ link របស់ខ្ញុំបាទរបស់ខ្ញុំគឺបងប្អូននឹងឃើញនៅទម្រង់បែបនេះបាទបន្ទាប់មកបងប្អូនបើសិនជាបងប្អូនប្រើទូរស័ព្ទប្រភេទជាប្រភេទ Android បងប្អូនចុចទៅលើពាក្យថា Google Play បើសិនជាបងប្អូនប្រើទូរស័ព្ទជាប្រភេទ iOS ពពោះ iPhone ណាបងប្អូនអ្នកគ្នាបាទអញ្ចឹងបងប្អូនចុចលើពាក្យថា App Store បាទបងចុចលើពាក្យថា App Store បាទអញ្ចឹងនៅពេលបងប្អូនចុចលើបើសិនជាបងប្អូនប្រើប្រភេទ Android គឺបងប្អូនចុចលើ Play Store មកបាទបន្ទាប់មកវានឹងនាំបងប្អូនមកកាន់នៅទម្រង់បែបនេះដើម្បីធ្វើការ Download PayLuy Wallet បាទចាំបងប្អូនធ្វើការ download ណាបងប្អូនអត់ទេបាទបងប្អូនធ្វើការ download រួចរាល់ហើយបងប្អូនចុចធ្វើការ open តែម្ដងបាទអូខេអញ្ចឹងនៅពេលដែលបងប្អូនធ្វើការ open ណាបងប្អូនអត់ទេបាទវានឹងចេញនៅជាទម្រង់បែបនេះណាបងប្អូនអត់ទេបាទគឺវាឲ្យយើងធ្វើការជ្រើសរើសនៅភាសាបងប្អូនអត់ទេបាទអញ្ចឹងនៅក្នុងនេះគឺវាមានភាសាខ្មែរភាសាអង់គ្លេសចិនបាទគឺវាចិនខាងជើងចិននឹងត្បូងណាបងប្អូនអត់ទេបាទគឺវាគឺខ្ញុំអត់ស្គាល់ដែរគឺចិនត្រង់ចំណុចនេះបាទចឹងយើងជ្រើសរើសយកភាសាចិននេះមកបាទភាសាខ្មែរ sorry គឺយើងជ្រើសរើសវាភាសាខ្មែរនោះតែម្ដងបាទអូខេអញ្ចឹងបន្ទាប់ពីបងប្អូនធ្វើការជ្រើសរើសយកនៅភាសាខ្មែរហើយវានឹងធ្វើការនាំបងប្អូនមកកាន់នៅទម្រង់បែបនេះបាទអញ្ចឹងនៅទី1ទី1គឺឲ្យយើងចុះឈ្មោះទីយើងថាទាញយកគណនីឡើងវិញបាទអញ្ចឹងបើន័យថាបងប្អូនដែលធ្លាប់ធ្វើការចុះឈ្មោះជាមួយទៅនឹងកម្មវិធីជាមួយ PayLuy នឹងហើយបាទអញ្ចឹងសម្រាប់យើងគឺជាអ្នកថ្មីគឺយើងអាចធ្វើការចុះឈ្មោះជាមួយវាបានចុចលើពាក្យថាចុះឈ្មោះណាបងប្អូនអ្នកគ្នាបាទយើងចុចលើពាក្យថាចុះឈ្មោះទាំងតែម្ដងបាទនៅពេលដែលបងប្អូនចុចលើការពាក្យថាចុះឈ្មោះហើយបងប្អូននឹងឃើញហើយនៅក្នុងរូបបែបនេះគឺយើងចុចទៅពាក្យថាព្រមទទួលបាទគឺវាគឺជា policy របស់វាគឺជាគោលការណ៍របស់វាណាបងប្អូនអ្នកគ្នាបាទអញ្ចឹងបងប្អូនចុចលើពាក្យថាព្រមទទួលណាអូខេបន្ទាប់ពីបងប្អូនធ្វើការចុចលើពាក្យថាព្រមទទួលចឹងវានឹងនាំបងប្អូនមកកាន់តម្រងបែបនេះណាវានឹងនាំបងប្អូនមកកាន់តម្រងវានឹងនាំបងប្អូនមកកាន់តម្រងបែបនេះត្រង់ចំណុចនេះគឺវាឲ្យយើងធ្វើការវាឈ្មោះអ្នកដែលណែនាំណាចឹងបើសិនជាបងប្អូនធ្វើការមិនធ្វើការវាឈ្មោះត្រង់នេះទេគឺវាមិនអាចឲ្យគឺយើងមិនទទួលបាន20សេន free នោះទេបាទណាបងប្អូនអ្នកនេះបាទត្រង់ចំណុចនេះបងប្អូនវាឈ្មោះនឹងខ្ញុំមកបាទធីរដ្ឋាជាភាសាអង់គ្លេសនឹងមកចាំខ្ញុំបាទនឹងធ្វើការដាក់នៅលើអេក្រង់នឹងតែម្ដងបាទឬក៏បងប្អូនមានឈ្មោះអ្នកផ្សេងបងប្អូនអាចដាក់ឈ្មោះអ្នកផ្សេងក៏បានដែរមិនមែនថាដាក់បានតែសម្រាប់ឈ្មោះរបស់ខ្ញុំនោះទេបាទបន្ទាប់ពីបងប្អូនធ្វើការដាក់ឈ្មោះរួចរាល់ហើយបងប្អូនចុចលើពាក្យថាបញ្ជាក់ណាបងប្អូនអ្នកគ្នាបាទចុចលើពាក្យថាបញ្ជាក់បន្ទាប់មកបងប្អូនចុចលើពាក្យថាបញ្ជាក់បន្តទៀតបាទបងប្អូនគឺវានេះនេះសូមប្រកាសថាលោកអ្នកនឹងបញ្ចូលឈ្មោះអ្នកណែនាំរបស់អ្នកបានត្រឹមត្រូវលោកអ្នកមិនត្រូវបានអនុញ្ញាតឲ្យផ្លាស់ប្ដូរឈ្មោះអ្នកណែនាំរបស់អ្នកនៅពេលក្រោយឡើយបាទអញ្ចឹងយើងធ្វើចុចលើពាក្យថាបញ្ជាក់តែម្ដងបាទអញ្ចឹងមិនបញ្ជាក់ថាយើងត្រឹមត្រូវហើយយើងជ្រើសរើសអូខេអញ្ចឹងនៅពេលដែលយើងធ្វើការអញ្ចឹងនៅពេលដែលយើងធ្វើការចុចបញ្ជាក់រួចរាល់ហើយវានឹងនាំបងប្អូនមកធ្វើកាន់មកវិធីសាស្ត្រ3យ៉ាងដែលយើងធ្វើការយកលេខកូដ verify ណាបងប្អូនគ្នាបាទទី1គឺយើងធ្វើការដាក់ជាមួយទៅនឹងលេខទូរស័ព្ទទី2ជាមួយទៅនឹង email ទី3ជាមួយទៅនឹង Facebook ទី3ជាមួយនឹង Google ច្បាស់ជាមួយនឹង Google តែម្ដងបាទអញ្ចឹងខ្ញុំសូមរីកមិនទៅដល់ពួកម៉ែបងប្អូនទាំងអស់គ្នាយើងធ្វើការដាក់ verify ជាមួយទៅនឹងលេខទូរស័ព្ទតែម្ដងបាទ
អូខេអញ្ចឹងបន្ទាប់ពីបងប្អូនចុចលើលេខទូរស័ព្ទចល័តហ្នឹងហើយវានឹងឲ្យបងប្អូនចុចលើពាក្យថា Alo បាទអញ្ចឹងបងប្អូនចុចលើពាក្យថា Alo មកបន្ទាប់មកបងប្អូនធ្វើការដាក់នៅលេខទូរស័ព្ទដៃរបស់ទីយើងបាទគឺបងប្អូនដាក់បូក855នោះមកបន្ទាប់មកលេខទូរស័ព្ទគឺយើងមិនចាំបាច់ដាក់លេខ0នៅពីមុខនោះទេបាទអញ្ចឹងយើងដាក់លេខទូរស័ព្ទនឹងរួចរាល់ហើយយើងមិនចាំបាច់ដាក់លេខ0ទេបន្ទាប់មកយើងចុចលើពាក្យថាបញ្ជាក់ទៀតណាបងប្អូនអ្នកគ្នាបាទអូខេអញ្ចឹងគេដាក់ថាណាលេខកូដទៀងផ្ទាត់បានផ្ញើសូមពិនិត្យមើលនៅក្នុងប្រអប់សាររបស់លោកអ្នកដើម្បីផ្ទៀងផ្ទាត់កូដលេខកូដ6ខ្ទង់បាទអញ្ចឹងបងប្អូនចុចលើពាក្យថាបន្ទាប់ដើម្បីទៅយកលេខកូដ6ខ្ទង់ហ្នឹងដើម្បីយកមក verify ណាបងប្អូនអ្នកគ្នាបាទអញ្ចឹងយើងចុចលើពាក្យថាបន្ទាប់ទៀតមកអូខេអញ្ចឹងបងប្អូនធ្វើការយកលេខ6ខ្ទង់នេះដែលបានផ្ញើចូលមកកាន់ប្រអប់សាររបស់យើងណាបងប្អូនអ្នកគ្នាបាទមកកាន់ប្រអប់សាររបស់យើងគឺយើងត្រូវបងប្អូនត្រូវចាំថាគឺយើងមានពេលត្រឹមតែ30 second តែប៉ុណ្ណោះនៅក្នុងការបញ្ជាក់លេខកូដហ្នឹង6ខ្ទង់ហ្នឹងពីលេខទូរស័ព្ទដែលយើងបានដាក់នេះអូខេអញ្ចឹងបងប្អូនចុចលើពាក្យថាបញ្ជាក់ត្រង់ចំណុចនេះណាបងប្អូនគ្នាបាទបងប្អូនចុចលើពាក្យថាបញ្ជាក់មកអញ្ចឹងត្រង់ចំណុចនេះមកដល់ត្រង់ចំណុចឈ្មោះអ្នកប្រើបងប្អូនអាចធ្វើការដូរឈ្មោះណាត្រង់ចំណុចនេះគឺយើងការចូលដំបូងមកគឺវាមាននៅទម្រង់បែបនេះគឺជាលេខប្រភេទលេខទូរស័ព្ទនិងលេខប្រទេសរបស់យើងអញ្ចឹងបងប្អូនអាចធ្វើការដូរឈ្មោះបាទនេះបងប្អូននៅខាមើលការគេណែនាំទៅត្រូវការឈ្មោះអ្នកប្រើបាទយ៉ាងតិចគឺ6អក្សរយ៉ាងច្រើនបំផុត15អក្សរនិងលេខបានតែនិមិត្តសញ្ញាឯផ្សេងផ្សេងมันមានដកឃ្លាអញ្ចឹងគេថាมันឲ្យយើងសរសេរក្នុងការដកឃ្លានោះទេបាទអញ្ចឹងយើងសរសេរដូចខ្ញុំនេះមកបាទនេះគឺឈ្មោះរបស់យើងបាទយើងសរសេរអញ្ចឹងមកបន្ទាប់មកយើងសរសេរអញ្ចឹងហើយយើងចុចលើពាក្យថាបញ្ជាក់ណាបងប្អូនអ្នកគ្នាបាទយើងចុចលើពាក្យបញ្ជាក់តែម្ដងបាទអញ្ចឹងគេថាសូមវាបញ្ចូលលេខកូដបាទនេះដូចជាយល់ទៅ wallet A11 ទាំងអស់គ្រប់ wallet ទាំងអស់គឺវាតែងតែមានលេខកូដ6ខ្ទង់ wallet ខ្លះក៏មានលេខកូដ4ខ្ទង់បាទអញ្ចឹងនៅត្រង់ចំណុចដាក់នៅលេខកូដចំនួន6ខ្ទង់ដើម្បីងាយនៅពេលដែលយើងធ្វើការដកលុយឬក៏បញ្ចូលការទូរស័ព្ទអីផ្សេងៗគឺវាតម្រូវឲ្យយើងធ្វើការបំពេញនៅលេខកូដ6ខ្ទង់មួយនេះហើយបាទអញ្ចឹងបងប្អូនត្រូវតែចាំដែរក្នុងត្រង់ចំណុចនេះណាបងប្អូនត្រូវតែចាំចំពោះលេខកូដរបស់វាអញ្ចឹងយើងដាក់លេខកូដ6ខ្ទង់បាទដាក់លើកទីគឺវាឲ្យយើងធ្វើការដាក់ចំនួន2ដងលេខកូដ6ខ្ទង់ហ្នឹងណាបងប្អូនអ្នកនេះបាទបន្ទាប់មកវានឹងធ្វើការរ៉ាន់របស់យើងបាទវានឹងធ្វើការសែលទៅនឹងឯកសារដែលយើងបានធ្វើការបង្កើតជាមួយទៅនឹងវាបាទអញ្ចឹងវាដាក់បង្កើតគណនីគឺដាក់បង្កើតគណនីគឺវា complete កំពុងຕົកឯកសារភ្ជាប់បាទអញ្ចឹងវានឹងធ្វើការរ៉ាន់ឡើងនេះដល់ 100% ទាំង3គឺវានឹងនាំបងប្អូនមកកាន់ទម្រង់ដើមតែម្ដងបាទនឹងនាំមកកាន់នៅទម្រង់បែបនេះតែម្ដងអូខេចឹងនៅកាន់ទម្រង់បែបនេះណាបងប្អូនអ្នកគ្នាបាទគឺវានឹងនាំបងប្អូនមកកាន់ទម្រង់បែបនេះតែម្ដងបាទអញ្ចឹងយើងអាចធ្វើការផ្ញើប្រាក់ត្រង់ចំណុចនេះយើងអាចផ្ញើប្រាក់បានពីកាបូបលុយបាទពីកាបូបលុយទៅគណនីឬក៏ដកប្រាក់ដាក់ប្រាក់យើងអាចធ្វើការដកប្រាក់ដាក់ប្រាក់បានបាទវាដូចទៅនឹងវិញដែរបាទទទួលត្រង់ចំណុចទទួលនេះគឺយើងអាចទទួលដូចគេវេលុយឲ្យយើងអញ្ចឹងណាបងប្អូនអ្នកគ្នាបាទអូខេត្រង់ចំណុចនេះគឺខ្ជូអត់បាទអូខេចឹងមកដល់ត្រង់ចំណុចនេះវិញទៀតបាទកន្លែងសេវាកម្មត្រង់ចំណុចកន្លែងសេវាកម្មនេះគឺយើងអាចធ្វើការលបែងលេងកំសាន្តឬក៏ហិរញ្ញវត្ថុការបង់ទៅធនាគារអីផ្សេងផ្សេងណាបងប្អូនគ្នាគឺការអប់រំគឺការបង់ទៅថ្លៃសាលាឬក៏ទឹកភ្លើងសម្រាប់ក្នុងការបង់ទឹកភ្លើងណាបងប្អូនគ្នាបាទអូខេចឹងត្រង់ចំណុចនេះគឺយើងអាចធ្វើការបង់ថ្លៃអ៊ីនធឺណិតទៅនឹង Wi-Fi ឬក៏ទៅនឹង Wi-Fi ខាង Insurance អីផ្សេងផ្សេងទៀតណាអូខេបងប្អូនអាចធ្វើការស្វែងយល់បន្ថែមជាមួយទៅនឹងពាក់ព័ន្ធត្រង់ចំណុចនេះណាបងប្អូនអ្នកគ្នាបាទវាមិនជាបញ្ហានោះទេអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះទៀតបាទយើងធ្វើការណែនាំដើម្បីធ្វើការទទួលបានទឹកប្រាក់ណាធ្វើការណែនាំមិត្តភ័ក្តិយើងទៀតអូខេអញ្ចឹងយើងមើលកន្លែងមកត្រង់ចំណុចនេះគឺឃើញចំណុចត្រេ3ណាបងប្អូនអ្នកគ្នាបាទត្រង់ចំណុចត្រេ3ត្រង់ចំណុចនេះអញ្ចឹងបងប្អូននឹងឃើញពាក្យថានេះត្រង់ចំណុចនេះកន្លែងរូបមនុស្សណាបងប្អូនអ្នកគ្នាបាទរកប្រាក់ចំណូលយើងនឹងរកប្រាក់ចំណូលយើងយកមកត្រង់ចំណុចនេះអូខេត្រង់ចំណុចនេះគឺបងប្អូនគេថាចែករំលែកលេខកូដរបស់អ្នកជាមួយមិត្តភ័ក្តិរបស់អ្នកសូមអញ្ជើញមិត្តភ័ក្តិរបស់អ្នកឲ្យប្រើប្រាស់កាបូប PayLuy នឹងទទួលបានរង្វាន់ជាមួយគ្នាអញ្ចឹងបានន័យថាអ្នកចោះឈ្មោះក៏អាចមានឱកាសក្នុងការឈ្នះរង្វាន់អ្នកប្រើក៏អាចមានឱកាសក្នុងការឈ្នះរង្វាន់ដូចគ្នាបាទអញ្ចឹងបងប្អូនចុចលើពាក្យថាចម្លងឬក៏ធ្វើការពាក្យថាចែករំលែកវាធ្វើការ share ទៅកាន់ប្រព័ន្ធបណ្ដាញអីផ្សេងផ្សេង social media ឬក៏ Facebook Telegram Instagram ឬក៏លក្ខណៈបាទអូខេ
ចឹងវាដូចជាអស់ហើយវាអត់មានអីត្រូវបង្ហាញទៅដល់ពុកម៉ែបងប្អូនទេបាទបើសិនជាពុកម៉ែបងប្អូននៅឆ្ងល់ត្រង់ចំណុចណាបងពុកម៉ែបងប្អូនអាចធ្វើការ comment ឬក៏អាចធ្វើការ chat មក page ខ្ញុំបាទផ្ទាល់ដែលខ្ញុំបានធ្វើការដាក់ link នៅខាងក្រោមនៅខាងក្រោម description ដូចគ្នាបងប្អូនអាចចូលទៅមើលទៅខ្ញុំដាក់ថា link page បាទ my page បន្ទាប់ហើយបងប្អូនជួយចូលតាម link ហ្នឹងទៅនឹងធ្វើការមកដល់ page របស់ខ្ញុំបាទតែម្ដងបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំជួបគ្នានៅវីដេអូក្រោយណាបាយបាយ